ថ្ងៃនេះពីកម្មវិធីសូមបង្ហាញជូនវិញ្ញាសានៃការប្រកួតប្រជែងរបបថ្នាក់ជាតិលើកទី7ឆ្នាំ2020វិញ្ញាសាឆ្នាំនេះគឺបំលែងចេញពីកីឡាបាល់ឱបក្រុមចំនួន2ត្រូវប្រកួតតទល់គ្នាដែលមានក្រុមក្រហមនិងក្រុមខៀវក្នុងរយៈពេល3នាទីយើងសូមបង្ហាញជូនតំបន់សំខាន់ៗនៅក្នុងទីលានតំបន់ចាប់ផ្ដើមរបស់ Robot PR តំបន់ចាប់ផ្ដើមរបស់ Robot TR តំបន់បោះបាល់តំបន់ទទួលបាល់តំបន់ទាត់បាល់តំបន់ព្រំដែនក្រុមនីមួយៗមាន Robot ចំនួន2មួយគឺ Robot PR និងមួយទៀតគឺ Robot TR ដែល Robot ទាំងពីរអាចស្វ័យប្រវត្តិឬបញ្ជាដោយដៃយើងក៏មានបង្គោលឧបសគ្គចំនួន5របងតំបន់ដាក់បាល់បង្គោលទីបាល់សម្រាប់បោះនិងបាល់សម្រាប់ទាត់ Robot PR ចាប់ផ្ដើមពីតំបន់របស់ខ្លួនដោយយកបាល់សម្រាប់បោះទៅឲ្យ Robot មួយទៀតនៅក្នុងតំបន់បោះបាល់ចំណែក Robot TR ចាប់ផ្ដើមចេញពីតំបន់របស់ខ្លួនដូចគ្នាដោយមកកាន់តំបន់សម្រាប់ទទួលបាល់ដើម្បីទទួលបាល់ពី Robot PR Robot TR ទទួលបាល់បានជោគជ័យពី Robot PR បាន1ពិន្ទុបន្ទាប់មក Robot TR យកបាល់ឆ្លងបង្គោលឧបសគ្គទាំង5ទៅដាក់នៅចន្លោះណាមួយនៃតំបន់ដាក់បាល់ដាក់បានជោគជ័យទទួលបាន2ពិន្ទុការដែលដាក់បាល់បានជោគជ័យបែបនេះពួកគេអាចយកបាល់សម្រាប់ទាត់មកទាត់បញ្ចូលទីបានមិនថា Robot PR ឬក៏ TR នោះទេទាត់ចូលពីតំបន់ទាត់បាល់ទី1ទទួលបាន5ពិន្ទុទាត់បាល់ចូលពីតំបន់ទាត់បាល់ទី2ទទួលបាន10ពិន្ទុទាត់បាល់ចូលពីតំបន់ទាត់បាល់ទី3ទទួលបាន20ពិន្ទុប្រសិនបើអ្នកទាត់បាល់ឆ្លងទៅតំបន់របស់គូប្រកួតរបស់អ្នកដោយមិនប៉ះបង្គោលទីនោះ10ពិន្ទុនឹងប្រគល់ជូនគូប្រកួតរបស់អ្នកការប្រកួតនឹងបន្តរហូតដល់បាល់សម្រាប់ទាត់ចំនួន7ត្រូវបានប្រើអស់ឬអស់រយៈពេល3នាទីសង្ឃឹមថាអ្នកនឹងបានយល់ពីវិញ្ញាសានៃការប្រកួតកុំភ្លេចចូលរួមគាំទ្រការប្រកួត Robot ថ្នាក់ជាតិលើកទី7ឆ្នាំ2020នេះ